ុំវិញប្រាសាទបាយ័នកណ្ដាលកោធំនិងញាតិញោមមកទស្សនាជុំវិញប្រាសាទមកយើងសម្បូរលីស៊ីមែនហ្នឹងសម្បូរមកយំពេញយំមកស្អីអត់300ត្រកទៅកំរងយ៉ាចឹងផ្លូវលៀនជួដំរីខ្មែរយើងកលែងកលែងជួដំរីវិញដើមធំឡើងជួលគូជួលអីបីកែឡើងវិញដើមThank you.
ូដែលនេះកាប់បានកាប់យ៉ាងនឹងវាលដល់ឡើងចូលទាំងអត់ទៅមុខចូលបានទៅរហូតចូលចេញទៅមុខនឹងដល់ចាយអីនេះទៅនេះណៃគាត់ដើរទៅដល់នោះនេះជប់ជ្រុលនេះមិនតិចបាទដល់ថាទៅសូ